សាលាដំបងរាជធានីភ្នំពេញចេញសេចក្តីប្រកាសព័ត៌មានករណីប្រពន្ធដើមប្រើហិង្សាលើស្រីស្នេហ៍ប្តីនៅថ្ងៃទី7 ខែឧសភាឆ្នាំ2025អ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញបានចេញសេចក្តីប្រកាសព័ត៌មានស្តីពីចំណាត់ការលើសំណុំរឿងពាក់ព័ន្ធនឹងករណីហិង្សានិងធ្វើឲ្យខូចខាតដោយចេតនាមានស្ថានទម្ងន់ទោសនៅចំណុចសង្កាត់ទឹកឡទី3សូមជម្រាបជូនដល់សាធារណជនជ្រាបថានៅថ្ងៃទី7 ខែឧសភាឆ្នាំ2025នេះសាលាដំបងរាជធានីភ្នំពេញបានចាត់ការលើសំណុំរឿងព្រហ្មទណ្ឌលេខ2400ចុះថ្ងៃទី4 ខែឧសភាឆ្នាំ2025តេតិននឹងករណីហិង្សានឹងធ្វើឲ្យខូចខាតដោយចេតនាមានស្ថានទម្ងន់ទោសដែលមានជនត្រូវចោទមានខ្លួនចំនួន2នាក់គឺមួយឈ្មោះជារីដាភេទស្រីអាយុ48ឆ្នាំនិងទី2ឈ្មោះអឹងលីមុំភេទស្រីអាយុ44ឆ្នាំរួមទាំងឈ្មោះលៀបចត្រាភេទប្រុសអាយុ40ឆ្នាំកំពុងរត់គេចខ្លួនត្រូវបានចោទប្រកាន់ពីបទហិង្សានិងធ្វើឲ្យខូចខាតដោយចេតនាមានស្ថានទម្ងន់ទោសប្រព្រឹត្តនៅចំណុចផ្លូវលេខ265សង្កាត់ទឹកឡទី3ខណ្ឌទួលគោករាជធានីភ្នំពេញកាលពីថ្ងៃទី1 ខែឧសភាឆ្នាំ2025បទល្មើសព្រហ្មទណ្ឌដែលមានចែកនិងផ្ដន់ទីតូតាមមាត្រា218ក្រមព្រហ្មទណ្ឌនៃប្រជាជាតិកម្ពុជាអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញសូមបញ្ជាក់ថាចំពោះករណីនេះបង្កឡើងដោយជនត្រូវចោទឈ្មោះជារីដាអឹងលីមុំនិងលៀបចត្រាបានវាយទៅលើជនរងគ្រោះឈ្មោះចាប់ចន្ទាបណ្ដាលឲ្យរងរបួសនិងធ្វើឲ្យខូចខាតរថយន្តចំនួន1គ្រឿងហេតុការណ៍នេះកាត់ឡើងដោយសារឈ្មោះជារីដាមានកំហឹងជាមួយឈ្មោះចាប់លីដាចាប់ចន្ទាដែលមានទំនាក់ទំនងជាមួយប្តីរបស់ខ្លួនបន្ទាប់ពីបានសួរចម្លើយជនត្រូវចោទពិនិត្យផុសតាងនិងការពិភាក្សាដេញដោលចំពោះមុខចៅក្រមស៊ើបសួរសម្រាប់មិនឃុំខ្លួនម្ដងអាសន្នលើជនត្រូវចោទឈ្មោះជារីដានិងឈ្មោះអឹងលីមុំដោយហេតុថាជនត្រូវចោទទាំងពីររូបនេះបានទទួលស្គាល់កំហុសដែលខ្លួនបានប្រព្រឹត្តដោយសារកំហឹងមួយពេលនិងស្ម័គ្រចិត្តយល់ព្រមទទួលខុសត្រូវចំពោះអំពើនិងការខូចខាតដែលខ្លួនបានបង្កនិងជនត្រូវចោទទាំងពីររូបនេះកំពុងមានជំងឺប្រចាំកាយដូចនេះចៅក្រមស៊ើបសួរសម្រាប់ដាក់ជនត្រូវចោទឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការជំនួសការឃុំខ្លួនបណ្ដោះអាសន្នតាមមាត្រា226ក្រមនីតិវិធីព្រហ្មទណ្ឌនៃប្រជាជាតិកម្ពុជាចំពោះឈ្មោះលៀបចត្រាចៅក្រមស៊ើបសួរនឹងមានវិធានការបន្តតាមនីតិវិធីច្បាប់សូមបញ្ជាក់ជនត្រូវចោទទាំង3រូបត្រូវបានចោទប្រកាន់ពីបទហិង្សានិងធ្វើឲ្យខូចខាតដោយចេតនាស្ថានទម្ងន់ទោសដែលត្រូវផ្ដោតទោសដាក់ពន្ធនាគារពី2ឆ្នាំទៅ5ឆ្នាំនិងពិន័យជាប្រាក់ពី4លានទៅ10លានរៀលតាមមាត្រា218នៃក្រមព្រហ្មទណ្ឌ